ឃើញថាខ្មែរឥឡូវកម្រើកគឺចង់ងើបឈឺចិត្តរឿងព្រំដែនរឿងបរណភាពទឹកដីអធិបតេយ្យភាពជាតិរឿងនេះជារឿងថ្មីពីព្រោះជាការសម្រេចអនុវត្តគេសម្រេចយូរហើយបើថាគេអនុវត្តពេលនេះអានឹងធ្វើឲ្យប្រជាពលរដ្ឋខ្មែរគឺមានចិត្តចង់ងើបឈរតវ៉ារឿងទី2គឺរឿងជីវភាពជីវភាពរស់នៅដោយខ្ញុំនិយាយមិញរឿងបំណុលណាបំណុលនោះគឺធ្ងន់ណាស់ឥឡូវនេះគឺរកស៊ីអត់បានអត់មានប្រាក់ចំណូលហើយធនាគារនៅតែទាមទារឲ្យបង់ការប្រាក់ឲ្យគេដដែលបើគ្មានលុយបង់ឲ្យគេគេនឹងសម្លុតរាល់រឿងឈានទៅអស់ផ្ទះអស់ដីតែឥឡូវនេះមានលទ្ធភាពតែមួយឯងហើយយើងអត់មានលទ្ធភាពបង់ហើយប្រកាសទៅថាខ្ញុំអត់មានលទ្ធភាពទេព្រោះប្រជារាស្ត្ររាប់លានអ្នកទូទាំងប្រទេសស្ថិតក្នុងស្ថានភាពបែបនេះណាធនាគារវាគ្មានធ្វើអីកើតទេអស់ដីយើងអស់ប្រមាណចំពោះប្រមាណ10000ប្រមាណសែនគ្រួសារអស់យកទៅធ្វើអីលក់ឲ្យអ្នកណាគ្មានអ្នកណាទិញទេវាគ្មានហ៊ានធ្វើទេប្រព័ន្ធធនាគារនឹងដួលរលំធនាគារនឹងឡុងចុងហើយបើមានអតិថិជនច្រើនលឹះលុបកាន់តែច្រើនឡើងប្រកាសថាអត់មានលុយបង់ទេពេលហ្នឹងមានន័យថាបើយើងជាអ្នកគ្រប់គ្រងហើយអ្នកទាំងឃ្លាំមើលស្ថានភាពធនាគារត្រូវតែឡុងចុងបាទអញ្ចឹងបើធនាគារឡុងចុងសេដ្ឋកិច្ចនៅប្រទេសកម្ពុជាក្រោមការដឹកនាំរបស់របបហ៊ុនសែនក៏ដួលរលំដែរបើសេដ្ឋកិច្ចដួលរលំដែលប្រជារាស្ត្រវេទនាហើយឥឡូវចាំតែទទួលស្គាល់ការប្រកាសទៅសេដ្ឋកិច្ចវាដួលរលំរបបហ៊ុនសែនក៏ដួលរលំដែរបាទស្ថានភាពបែបនេះណាខ្ញុំជឿថាធ្វើឲ្យប្រជាពលរដ្ឋខ្មែរពុះកន្ជ្រោលយ៉ាងខ្លាំងទោះជាខ្ញុំអត់និយាយអត់មានអាណាធិបតេយ្យវិភាគប៉ុន្តែការឈឺចាក់របស់ប្រជារាស្ត្រចំពោះបញ្ហាជាតិផងចំពោះបញ្ហាជីវភាពរស់នៅផងនឹងគួបផ្សំគ្នារឿងទាំងពីរនេះធ្វើឲ្យកំហឹងប្រជាពលរដ្ឋផ្ទុះហើយផ្ទុះហ្នឹងយើងត្រូវអំពាវនាវឲ្យកងកម្លាំងប្រដាប់អាវុធថាដល់ពេលហើយមើលប្រទេសទូនីស៊ីមើលប្រទេសអេជីបថ្មីថ្មីនេះប្រទេសបង់ក្លាដេសកងកម្លាំងប្រដាប់អាវុធមិនត្រូវឈរខាងពួកជនផ្ដាច់ការទេជនផ្ដាច់ការដែលធ្វើបាបរាសរាប់សិបឆ្នាំហើយកុំទៅការពារជនប្រជាការពារប្រជារាស្ត្រវិញបើជនប្រជាការប្រើឲ្យបាញ់សម្រាប់ប្រជារាស្ត្រកុំបាញ់សម្រាប់ប្រជារាស្ត្រការពារប្រជារាស្ត្រវិញធ្វើម៉េចកុំឲ្យជនប្រជាការវាធ្វើបាបប្រជារាស្ត្រដោយសពថ្ងៃទៀត